ជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃទី19ខែ11ឆ្នាំ2025វីដេអូមួយនេះយើងចង់និយាយអំពីតើពិតទេដែលដើមតរេនដុះទៅតគៀប2អញ្ចឹងកើតជំងឺបោះទឹកបោះខ្យល់តើពិតទេមួយដើមអញ្ចឹងអត់កើតបោះទឹកបោះខ្យល់តើពិតទេម៉ែអញ្ចេះ ម៉ែអញ្ចឹងអត់កើតបោះទឹកបោះខ្យល់បានទេពិតទេអញ្ចឹងបងប្អូនពេលដែលអ្នកបច្ចេកទេសអឺមានដែនកំណត់ឬក៏ខ្ញុំតែងតែពីមុនខ្ញុំហៅថាប៉ោតហើយនឹងពីងនៅជាមួយគ្នាគ្រាន់តែឃើញអញ្ចឹងភ្លាមគឺថាតាទុកអញ្ចឹងមិនកាត់មួយចោលភ្លាមប្រកាសជាបត់បោះទឹកបោះខ្យល់ហើយចុះអាខ្ញុំឃើញតែមួយអញ្ចឹងកើតបោះទឹកបោះខ្យល់ដែរមិនគុំកាត់ប្រហើយទៅដល់ពេលអាហ្នឹងព្យាបាល អូខេហើយខ្ញុំឃើញអាមេឃអញ្ចឹងដែរនេះអាមេឃនៅពាក់កណ្ដាលអញ្ចឹងដែលគេកាត់ទុកមកមេឃពីលើអញ្ចឹងហើយស្រាប់តែអីគេវាកើតបោះទឹកបោះខ្យល់នៅតំណឹងដែរមិនក៏មិនផ្ទុះថាអាហ្នឹងវាយ៉ាងម៉េចទៅបាទអញ្ចឹងបងប្អូនមកអង្កេតមើលតើយើងដោះស្រាយបែបម៉េចដើមតរិនរបស់តកាំងមានដែរឬទេអាតគៀបពីរហ្នឹងអូខេនេះបងប្អូនមើលនេះគ្រាន់តែមើលអញ្ចឹងថាមិនស្រួលអូគេកាត់បោះទឹកបោះខ្យល់ហើយឃើញនេះមាន3ដើម ពីបីដើមបងប្អូនយល់ហើយបងប្អូនឲ្យយល់ពីទៅមកនេះនេះនេះធម្មតាគេថាអញ្ចឹងនេះនេះទឹកចូលនៅច្រកនេះកលៀននេះនឹងកើតបោះទឹកបោះខ្យល់ពេញទឹកពេញដីទាំងអស់បាទនេះសួរថាហេតុអីនេះអាមួយហ្នឹងក៏កើតនៅតំណឹងដែរអាប្រវៃនេះក៏កើតនៅតំណឹងដែរនេះអានេះច្រកទឹកអត់ច្រកច្រកអត់ច្រកតាបាទនេះកើតបោះទឹកបោះខ្យល់អត់ចុះមិនក៏មិនអស់នេះអត់កើត ចុះមិនក៏ដើមនេះអត់កើតយើងមើលអ្វីខ្លះដែលដែលការពារវានេះយើងមើលនេះអានេះយើងនេះយើងចងដើមនេះយើងចងមេហ្នឹងឲ្យវាគៀកគ្នាមូលហេតុអីដើមរុក្ខជាតិមួយនៅអញ្ចឹងមានខ្យល់មកអត់ខ្យល់មកអង្គើអត់នេះខ្យល់មកអង្គើអត់ខ្យល់មកវាត្រូវតែអង្គើគឺត្រូវវាត្រូវអីគេកែកចុះកែកឡើងបើកែកចុះកែកឡើងមិនគិតថាអាមេឃតតឹងអញ្ចឹងទេមិនគិតថាអាមេឃប្រឈរអញ្ចឹងទេវាលមួលចុះលមួលឡើងវាត្រូវបែកឬក៏អាយ៉ាទៅដល់វាបែកឬក៏អាយ៉ាទៅហ្នឹងពេលដែលមានទឹកចូលមកនេះបែកឬក៏អាយ៉ាទៅហ្នឹងណាគឺវាចាប់ដើមស្អុយរលួយនៅទៅហ្នឹងយើងអត់ទេយើងចោទថាអាមេឃ3ហ្នឹងគឺវាធ្វើឲ្យអីគេងាយនឹងការបុកទឹកបុកខ្យល់សាកមើលយើងអត់ទប់អានេះយើងអត់ចងអានេះយើងអត់ចងអានេះមើលมันកើតបុកទឹកបុកខ្យល់ហើយអាមេឃនេះដូចគ្នាដែរបើមិនចងជាប់មើលខ្យល់ងាកចោះងាកឡើងវាបែកវាអាយ៉ាវាក៏កើតបោះទឹកបោះខ្យល់ដែរហើយតែមួយហ្នឹងក៏ដោយតែមួយហ្នឹងក៏ដោយកវីកវត្តមួលចោះមួលឡើងវាអាយ៉ាវាក៏កើតបោះទឹកបោះខ្យល់ដែរបងប្អូនយល់ទេបាទកុំឲ្យអត់ថាអូមេឃអញ្ចឹងអញ្ចឹងកើតបោះទឹកបោះខ្យល់កើតជំងឺកើតអីអត់កើតជំងឺទេកើតជំងឺដោយសារមនុស្សខ្ជិលកើតជំងឺដោយសារអ្នកបច្ចេកទេសក៏អត់មានបទពិសោធន៍អញ្ចឹងគាត់ផ្ទុះអញ្ចឹងមើលឃើញគេចងឡើងជាប់អត់កើតជំងឺដោយសារអូមេឃហ្នឹងច្រើនស្លឹកហ្នឹងច្រើនងាយកើតបោះទឹកបោះខ្យល់គេឡើងណែនឡើងញុកមើលដើមមកគេបាទទេអញ្ចឹងបងប្អូនមើលអញ្ចឹងចង់ប្រាប់ថាវីដេអូមួយនេះចង់ប្រាប់បងប្អូនថាការកើតបោះទឹកបោះខ្យល់ដែលនៅតាមអាចវ៉ៃ3នេះមិនមែនដោយសារអាចវ៉ៃ3ហ្នឹងជាអ្នកធ្វើឲ្យកើតទេគឺដោយសារអត់អានេះបាទទោះបីកាត់អាពីរហ្នឹងចេញសល់តែមួយក៏ដោយបើអត់អានេះក៏វាកើតដែរបាទអញ្ចឹងបងប្អូនមកមើលវីដេអូនេះអានេះមួយទៀតយើងក៏ប្រាប់បងប្អូនបាទមើលនេះមើលដើមនេះចេញមកនេះបងប្អូនឃើញអត់ឃើញគេចងអត់ឃើញគេទល់ជាប់អត់មូលហេតុអីនេះពេលដែលមានខ្យល់មកវាមូលវាវាមូលវាមូលវាកន្លែងដែលមានឥទ្ធិពលខ្លាំងជាងគេនៅចន្លោះនេះចន្លោះនេះវាអាចបែកឬក៏អាយ៉ាបងប្អូនយល់នៃហ្នឹងអត់បាទអញ្ចឹងបើអាមេឃនេះដដែលអាមេឃចាក់កដាលនេះខ្ញុំចង់និយាយអញ្ចឹងបើយើងអត់ចងវាជាប់ពេលមានខ្យល់មកវាលមួលអញ្ចឹងអត់លមួលអត់លមួលទេកន្លែងណាទទួលឥទ្ធិពលកម្លាំងខ្លាំងជាងគេអាគុលនេះត្រូវយល់អាហ្នឹងតែចុះបើយើងចងវាជាប់យើងទប់វាជាប់អញ្ចឹងហើយវាអាយ៉ាអត់ បាទណាអញ្ចឹងបងប្អូនឃើញទេអ្នកខ្លះអត់មានចងមែកវាអីស្រួលបួលទេអាមែកតទឹងចងាងហ្នឹងក៏កើតបោះទឹកបោះខ្យល់ដែរនេះអាចចេះក៏គេថាកើតបោះទឹកបោះខ្យល់ដែរអញ្ចឹងដល់ពេលយើងចងអានេះជាប់ទៅវាអត់មានអាយ៉ាស់ទេវាអត់មានបែកវាអត់មានខូចទេបងប្អូនត្រូវយល់អាហ្នឹងកុំឲ្យអត់ធ្វើអានេះអត់តន់យល់ខឹងគោវាយអត់ទេនេះដោយសារអត់យល់អានេះអត់ចងអានេះខឹងគោកាត់អានេះចោលម៉ាត់ខុសអាលីហើយចោលអាពេលខ្លះអាមេឃតទឹងចងាងចេះហើយហ្នឹងនេះអាមេឃអញ្ចឹងហើយហ្នឹងអាមេឃជាប់អញ្ចឹងហើយនេះបើមិនចងជាប់សាមើលមើលមិនអាយ៉ាស់តាមហ្នឹងមិនកើតបោះទឹកបោះខ្យល់បងប្អូនយល់ទេនេះដូចអាមេឃនេះអញ្ចឹងនេះអាមេឃនេះងាយទេពូខ្យល់ទៅមកទៅមកទៅវាបែកទៅនេះកាលណាវាបែកទៅនេះទៅវាតបៅវាចេញសារធាតុខាក់និចមកវានឹងអាលួយជូរនឹងអាលួយនៅទៅហ្នឹងចុះបើយើងចងវាជាប់ដោយសារខ្សែនេះហើយបាទទេវាកើតអត់ថាវាអត់កើតអញ្ចឹងអាអស់ហ្នឹងអាចងអាអស់ហ្នឹងនេះនេះអាចងអាអស់ហ្នឹងអាស័យទល់អស់ហ្នឹងជាចំណែកមួយកាត់បន្ថយកើតជំងឺបោះទឹកបោះខ្យល់បើតំបន់ខ្យល់វិញណាអាហ្នឹងមិនមែនចំណែកមួយកាត់បន្ថយជំងឺបោះទឹកបោះខ្យល់50%ទេចង់70 80%ត្រូវតែទល់ចងវាឲ្យជាប់បាទនេះជំរាបជូនបងប្អូនអញ្ចឹងកុំឲ្យខឹងគោវាយអត់ទេកុំឲ្យខឹងណាអូអាហ្នឹងដោយសារអញ្ចឹងងាយកើតបោះទឹកបោះខ្យល់ដោយសារឯងមិនកាត់អាហ្នឹងចេញណាណែពលកម្មហើយការចាយវាយគ្រប់សពបែបយ៉ាងអញ្ចឹងនេះគឺជាវីដេអូមួយដ៏ខ្លីសុំកុំឲ្យខឹងគោវាយអត់ទេកុំឲ្យខឹងគោវាយអត់ទេបើអ្នកមិនទាន់ដឹងការពិតអញ្ចឹងដើមទរេនរបស់ខ្ញុំបែបហ្នឹងឃើញមានការបោះទឹកបោះខ្យល់អត់អត់ដោយសារអីគេអាមួយនេះអ្នកជួយអាមួយនេះអ្នកជួយខ្សែពីលើយើងចងអ្នកជួយបាទណាបាទហើយចុះពីខំពីទូចមកមិនកុំកាត់បាទណាកាត់ធ្វើអីវាណាកាត់អស់ថ្លៃពលកម្មកាត់អស់ថ្លៃអីគេអស់ថ្លៃថ្នាំកាត់អស់ថ្លៃគ្រប់សពបែបយ៉ាងដាំតរេន9 10ឆ្នាំអត់ល្ងងពេកទេអត់ល្ងងពេកទេបងប្អូនបាទអញ្ចឹងអានេះវីដេអូមួយនេះចង់ប្រាប់ថាកុំឲ្យខឹងគោវាយអត់ទេបើអត់ដឹងរឿងអីទេទៅវាយអត់ទេចុះអាអ្នកខ្លះកាត់ឡើងអស់រលីងតាមស្តង់ដាហើយមិនក៏ផ្ទុះតាមនឹងពីក្រោមឡើងទៅដល់លើទៀតហឹមមូលហេតុអីមូលហេតុមួយក៏ដោយតែមានខ្យល់វាប្រវល់ចេះវាប្រវល់ចេះកាលណាវាលមួលសាច់ខាងក្នុងជាមួយសបកហ្នឹងវាផ្្លាត់ចេញពីគ្នាកាលណាវាផ្្លាត់ចេញពីគ្នាទៅវាចាប់ផ្ដើមឈួសឈួសអឺបាច់សរសៃនាំសារធាតុចិញ្ចឹមដល់ពេលវាឈួសទៅពេលវាបាញ់មកវាចាប់ដើមចេញសារធាតុខាក់និចមកស្អុយអាលួយទៅហ្នឹងទៅបងប្អូនត្រូវយល់អាហ្នឹងណាអញ្ចឹងត្រូវចាប់វាឲ្យជាប់បាទហើយជួនកាលអត់ទេថាកាត់ចេញទៅអស់ការពារកុំឲ្យកើតជំងឺបោះទឹកបោះខ្យល់កាត់ស្លឹកនឹងតិចទៅអស់ចុះអាកាត់ណាស់ហើយនៅកើតទៀតនោះគិតមិនឲ្យតែប្រកាសថាកាត់500ដើមអត់កើតខ្ញុំសុកចិត្តកាត់ប៉ុន្តែភ្នាល់គ្នាធ្វើតាមអ្នកតែអ្នកហ៊ានភ្នាល់អត់វាអត់ហ៊ានភ្នាល់អញ្ចឹងរកចម្លើយឲ្យពិតប្រកបថាដោយសារអានឹងដោយសារអាចង្វែបហ្នឹងកើតបុកទឹកបុកខ្យល់អត់ជឿបាទណាអត់ជឿដូច្នេះជំរាបជូនបងប្អូនយើងមកវិញបាទមិនមែនដើមចំដោយសារអាចង្វែបហ្នឹងទេជាអ្នកធ្វើឲ្យកើតបុកទឹកបុកខ្យល់គឺដោយសារខ្យល់ដោយសារអត់ទល់វានេះអត់ចងវានេះដោយសារអត់ចងវានេះអញ្ចឹងអានេះសាកតាកាំងអត់ចងអាអស់នេះមើលអាហ្នឹងនឹងកើតទៀតនឹងហើយខ្ញុំប្រាប់ថាកុំឲ្យខឹងគោវាយអត់ទេបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងសូមជូនពរបងប្អូនសុខភាពល្អហើយការដើមដុតដំណាំទុរេនបាទមុននឹងលើកកត្រៃកាត់មែកតែងមែកកាប់ចាំងស្អីស្អីពិចារណាហើយពិចារណាទៀតបាទតើមកកបិតហ្នឹងទៅដើម្បីអីទុរេនផ្លែនៅអញ្ចេះបាទអត់យកអីគេតបែកអត់យកបត្រាយកមកធ្វើការប្រៀបធៀបអត់យកស្វាយយកមកធ្វើការប្រៀបធៀបមួយទុរេនទេព្រោះទុរេនផ្លែនៅនេះមិនផ្លែនៅចុងនោះទេអឺតិចឃើញអីស្វាយក៏កាត់បត្រាក៏កាត់សាវម៉ាវក៏កាត់រឿងអីទុរេនអត់កាត់កាត់ចុះកាត់ឡើងវាអត់បានអាយុ20ឆ្នាំកាត់ចុះកាត់ឡើងវាអត់បានអាយុ10ឆ្នាំ បាទអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្ណឹងសូមអរគុណច្រើនបាទហើយបើមានអីចង់ comment comment មកចុះស្វាគមន៍ជានិច្ចបាទនៅចម្លើយនៅការឆ្លើយតបបទពិសោធន៍របស់ខ្ញុំ18ឆ្នាំហើយនឹងដាំដុះដំណាំទុរេនចិត្ត10000ដែរអរគុណ bye bye.